Welcome home, Jack. ដើមទូទេមើលប្រិមិត្តបីផ្កាហើយដើមវាធម្មតាទេស្លេះស្អាតមែនទែនបាទនេះក៏ដូចគ្នាដែរគួរឲ្យស្រឡាញ់ដែរច្រើនណាស់ប៉ុន្តែបើចេញផ្កាចេះឲ្យរាប់រយដុល្លារពូជស្លឹកវែងដើមធំពីគល់វាបាទមិនមែននេះទេពូជស្លឹកវែងហើយដើមវាធំធំបាទមកទីកន្លែងនេះ smile Auckland ខ្ញុំស្គាល់មិនអស់ទេឯសារការនេះធំធំនេះពូជស្លឹកវែងបាទនេះក៏ចាំដែរបាទអូស្អាតណាស់គួរស្រឡាញ់តែម្ដងបាទពូជមួយទៀតបាទនេះសិតរាប់រយដុល្លារហើយបាទតែគេបាទនេះគេហៅ Low the Moon ស្អាតណាស់បាទ Mickey Way Low the Moon ការនេះស្អាតណាស់បាទមុនពេញវាដើមកូននេះមួយតែ 5 ដុល្លារប៉ុណ្ណោះអានេះគឺមានមកពុញយ៉ាងដែរមើលទៅស្អាតមែនទែនបាទអានេះគឺស្អាតតែម្ដងបាទគួរឲ្យស្រឡាញ់មែនគួរឲ្យខ្លៃបាទប្រិមិត្តដល់ឡើងច្រើនពេកវានឹងថតអនាគតទៅណាទេគឺចូលចិត្តទាំងអស់ទាំងអស់នេះពួកស្លឹកខ្លៃនេះមួយគឺស្អាតដូចគ្នាអានេះបាទប្រិមិត្តអានេះគឺ ស្អាតមែនទែនបាទគួរស្រឡាញ់តែម្ដងអានេះគឺគួរស្អាតដែរគឺស្លឹកខ្លីដែរតែពុកយូគឺស្អាតស្អាតតែម្ដងបាទនេះគឺស្នូវវ៉ៃមួយចុះពេញពន្លឺនេះស្អាតមែនទែនអានេះគឺស្លឹកពុយស្លឹកខ្លីនេះគឺស្អាតមែនទែនបាទនេះគួររៀងកំមៅនេះពេលរៀងត្រី ខ្ញុំយកស្អាតណាស់បាទវែងណាស់ហើយកន្លះម៉ែត្រនេះគឺស្អាតមែនទែនមួយជួរនេះពណ៌ឈាមជ្រូកហើយនេះមួយពណ៌មិនដឹងពណ៌អីដែរស្អាតស្អាតដែរនេះពណ៌រាងលឿងហើយនឹងសាន់សេតទាំងរងស្អាតមែនទែនគួរឲ្យស្រឡាញ់បាទ Orchid ស្អាតណាស់បាទគេដាក់តាំងសម្រាប់បងប្អូនណាចង់ទិញក៏ទិញទៅគ្រប់ពណ៌តែម្ដងប៉ុន្តែភាគច្រើនវាលោបាទនេះអំបូរអូឃីដដែរតែតូចតូចទេតែវាតូចតូចបាទពូជស្លឹកវែងគល់ធំហើយផ្កាធំធំបាទ คือสะอาดโดยគ្នាពេញចិត្តមកមកចម្លែកនេះគ្រប់ពណ៌តែម្ដងវ៉ាវអានេះសយ៉ាឡូខ្នងបាទនេះពណ៌យ៉ាឡូខ្នងបាទអូខេអានេះក៏ស្អាតយ៉ាងដែររៀងក្រមៅពណ៌រៀងពេញ
cứ sát mà nên miên đôi nông nông tiếc nhung tận đó mà ta mê đi cũng lắc lại đá hả bà ní giờ lâu đá tại vì miên phua cả hòm nông nông đồ lừa bà ní thông thông lắm cú ní cứ sát lắm bà cú sẽ lành mê ní cứ cào về thông thông hỏi lật về cú vẫn cứ giờ lâu tại mà đó giờ lâu ní phua sát bà ตามเต็มมาสมอคุณเราខ្ញុំនឹងផ្ដើមទិញពូជនេះជាប្រដាំហើយដល់ខ្លួនហើយមិនបាច់ទេគឺសមារីក្រេនមិនពូជលក្ខ័យបាទនេះវិញពូជកាចិត្តមកភ័យក្នុងមកផត់នេះគេមកភ័យ30ក៏ពីសារមែនទេបាទចង់ឲ្យបងប្អូនមើលអានេះពូជ อาชีพภาครับดีไอครับเพอร์เซนไทเกอร์สานะคุณนึกได้อย่างนี้ตามตนอกลาโกนตาตู้มูนี่โกนเรียบะยังนึงดูอ่ะปูยังตัวทําหมูว้าวนี่คือปูซันเซ่ของผมอ่ะคุณผมชมเลยเนาะหลักเวรปูคิวอ่ะสะอาดหลักไหลว่ะ ខ្ញុំបានវាឲ្យបានធំតែវាមិនធំសោះឆ្នាំនេះដោយសារនគរនៅតូចស្នូវវ៉ៃខ្ញុំបំបែកវាបាន3ផតតែចែកទៅក្មួយសុកហេងនិងគីវីហុងម្នាក់មួយផតតែពេលនេះខ្ញុំថែវាឈប់បំបែកវាទៀតហើយហើយអានេះគឺដាក់ភីងខ្ញុំនៅសល់ពូជប៉ុន្មាន 1 2 3 4 5 ពូជ 5 មុខ បន្តហើយមានបន្តទៀតហើយមួយនេះយ៉ាឡូបាទខ្ញុំខលេកសិនយ៉ាឡូស្អាតណាស់បាទហើយគេយកចង់អស់ហើយគឺអានេះទៀតភីងដែរភីងរៀងឡាយភីងគឺស្អាតដែរបាទគឺមើលទៅគួរឲ្យស្រឡាញ់បាទពណ៌ក្រហមចាស់ គួរឲ្យស្រឡាញ់ណាស់បាទនេះគឺអ៊ូឃីតពូជមួយនេះថ្លៃណាស់បាទគេអ្នកដាំពីមុនមកគេទិញពីផឺតមក$680ដុល្លារតែយើងទិញកូនគេតែម្ដងមកវិញ5ដុល្លារខ្ញុំលក់ទៅវាសល់ពីដើមនេះខ្ញុំមិនលក់ទុកពូជវានេះគឺ Green Paradise SK Media.